លោកស្រីអង្សានសុជីអាចជាប់ពន្ធនាគាររហូតដល់75ឆ្នាំក្រោយរងពាក្យបណ្ដឹងរហូតដល់10ករណីលោកស្រីអង្សានសុជីមេដឹកនាំមីយ៉ាន់ម៉ាត្រូវបានរបបសឹកទម្លាក់ចាញ់ពីអំណាចអាចប្រឈមនឹងជាប់ពន្ធនាគាររហូតដល់75ឆ្នាំបន្ទាប់ពីយោធាមីយ៉ាន់ម៉ាបានដាក់បទចោទទាក់ទងទៅនឹងអំពើពុករលួយថ្មីលើលោកស្រី លោកស្រីអង្សានសុជីនិងលោកវិនម៉ៃយិនបានបង្ហាញមុខជាថ្មីក្នុងតុលាការកាលពីថ្ងៃទី13ខែកក្កដាពីបទញញឹមដែលមានចែងនៅក្នុងក្រមប្រមទ័នក្នុងសាវនាការនេះរបបសឹកបានដាក់ចោទលើលោកស្រីអង្សានសុជីបន្ថែមទៀតដែលធ្វើឲ្យបទចោទប្រឆាំងលោកស្រីអង្សានសុជីស្របកាលរហូតដល់10ករណីប្រសិនបើរកឃើញកំហុសលោកស្រីអង្សានសុជីអាចប្រឈមនឹងជាប់ពន្ធនាគារ រហូតដល់75ឆ្នាំឯណោះប្រសិនបើតុលាការសម្រេចឲ្យជាប់ពន្ធនាគារលើបទល្មើសម្ដងមួយម្ដងមួយលោកស្រីអង្សានសុជីអាចប្រឈមជាប់ពន្ធនាគាររហូតដល់75ឆ្នាំសម្រាប់បទចោទទាំងដំលោកខៀនម៉ុងសមេធាវីរបស់លោកស្រីអង្សានសុជីបានសង្កត់ធ្ងន់បែបនេះដោយបន្ថែមថាបទចោទថ្មីក្រោមច្បាប់ប្រឆាំងអំពើពុករលួយចំនួន 4 ករណីនឹងត្រូវបានតុលាការទទួលយកនៅថ្ងៃទី22ខែកក្កដាខាងមុខ នេះបតាមការចុះផ្សាយរបស់សារព័ត៌មានទីអារ៉ាវឌីយ៉ាងណាមិញលោកមេធាវីមិនទាន់អាចបកស្រាយបាននោះទេព្រោះមិនទាន់ឃើញបទចោទប្រកាន់ច្បាស់ដោយរងចាំដល់ថ្ងៃតុលាការទទួលបទចោទសិនម្យ៉ាងវិញទៀតលោកគិនម៉ុងសក៏មិនទាន់បានរកឃើញរបាយការណ៍និងឯកសារផ្សេងៗពីប៉ូលីសដែរមកទល់ពេលនេះលោកស្រីអង្សានសុជីស្ថិតក្នុងដំណើរការក្តី ចំនួន6ករណីរួចហើយដោយក្នុងនោះមានចាប់ពីការកាន់កាប់វិទ្យុតាក់ទងខុសច្បាប់បំពានវិធានការទប់ស្កាត់ជំងឺ COVID-19 ញញងនិងបាត់ចោតក្រោមច្បាប់ស្តីពីការការពារព័ត៌មានសម្ងាត់របស់រដ្ឋជាដើមគូរំលឹកផងដែលថាចាប់តាំងពីថ្ងៃទី1ខែកុម្ភៈមកលោកស្រីអង្សានសុជីរួមទាំងថ្នាក់ដឹកនាំបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យផ្សេងទៀត ត្រូវបានចាប់ខ្លួននិងចោទពីបទល្មើសមួយចំនួនជាបន្តបន្ទាប់លើកពីនេះយោធាមីយ៉ាន់ម៉ាក៏បានបើកការស៊ើបអង្កេតលើបទល្មើសអំពើពុករលួយផ្សេងទៀតផងដែរលើថ្នាក់ដឹកនាំបកនិងលោកស្រីអង្សានសុជីតាកទងជាមួយនឹងអត្ថបទសារព័ត៌មានខាងលើនេះជាដល់ទីបញ្ចប់ហើយខណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិមិត្តអស់គ្នានៅឱកាសក្រោយជាបន្តទៅទៀត